បងប្រុសបាយបាក់ក្រោយមួយបងប្រុសពីរមួយជើងតែវាយទេបាទឥឡូវបាទអូបាទបញ្ចប់ការប្រកួតទាំងហើយអត់បានមួយនេះបាទដោយសារតែបាយកំត្រូវបាញ់វិញបាទបង្គោលក្រហមមកបាទពេញតែម្ដងទៅហ្នឹងបាទការប្រកួតបាទឥឡូវលោកគ្រូពេទ្យកំពុងតែសម្រួលបាទសម្រាប់បាទកីឡាករបង្គោលខៀវបាទខ្ញុំដូចអត់ណាស់ញ៉ាំដល់ដាក់នឹងពេលទេបាទមិនថាញ៉ាំឡើយអត់ញ៉ាំពេលទេបាទខ្លះបានមកលើកអញ្ចឹងបានខ្ញុំប្រមិត្តយើងបាទម្នាក់ម្ដងដូចនេះរូបភាពជាជាតិបាទតួជើងក្រោមមកបាទចូលស្មោនេះនេះបងប្អូនបាទយើងក៏រាប់យើងរាប់បាទប្រកួតគៀវនេះគឺការបាទក្លឹបបាទខ្លារខិនជាដៃគុណខ្មែរបាទ Just... Oh, we do not have to do it.